ខ្មែរមិនធម្មតាព្រោះខ្មែរស្រង់ខ្លាំងពួកខ្មែរអស់ចាចឹងបណ្ឌិតថាបើយើងជាខ្មែរអ្នកដែរណាយើងត្រូវជួយថែហើយរៀងសាសូមទាំងអស់គ្នានិយាយថាយើងសូមស្វាគមន៍
លាមិនល្អត្រចង់សំណពពងគួរឲ្យចង់